ជាអភិបាលរងស្រុកកំពង់សាឡាជំនួសមកឲ្យអភិបាលស្រុកតាំងនាមឲ្យក្រមបុរសាស្រុកគណៈអភិបាលស្រុកកំពង់សាឡាខ្ញុំសូមរាយការណ៍អំពីស្ថានភាពភូមិសាស្ត្រនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្នុងស្រុកកំពង់សាឡាស្រុកកំពង់សាឡាមានព្រំប្រទល់ខាងកើតជាប់នឹងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺខាងលិចជាប់នឹងខាងលិចនិងខាងជើងជាប់នឹងស្រុកស្រែអំបិលខេត្តកោះកុង ខាងត្បូងជាប់នឹងស្រុកព្រៃនប់ខេត្តព្រះសីហនុនិងស្រុកឈូកខេត្តកំពតស្រុកកំពង់សាឡាមាន 14 ភូមិមានប្រជាពលរដ្ឋរស់នៅ 3347 គ្រួសារមនុស្សរួម 16075 នាក់ប្រុស 8153 នាក់ក្នុងនោះ អាយុ 18 ឆ្នាំឡើងមាន 9818 នាក់ប្រុស 4821 នាក់ប្រជាពលរដ្ឋប្រកបមុខរបរធ្វើស្រែចម្ការនេសាទលក់ដូរតាមទីប្រជុំជនមួយចំនួនទៀតរកស៊ីកាប់អុសបោចពណ៌ផ្ដៅជាចុងក្រោយតាំងនាមឲ្យក្រុមប្រឹក្សាគណៈអភិបាលស្រុកនិងបងប្អូនប្រជាពលរដ្ឋក្នុងស្រុកកំពង់សាឡាខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកម្មវិធីសំណើចតាមភូមិរបស់ស្ថានីយទូរទស្សន៍ CTN ដែលបានចោះមកធ្វើបទសម្ភាសន៍ដល់ស្រុកខ្ញុំបាទសូមឲ្យស្ថានីយទូរទស្សន៍ CTN ទទួលបានការរាប់ចាប់អារម្មណ៍យ៉ាងជ្រាលជ្រៅអំពីសំណាក់ទស្សនិកជនជាតិជាពិសេសប្រជាពលរដ្ឋក្នុងស្រុកកំពង់សាឡាសូមថ្លែងអំណរគុណដល់ទស្សនិកជននិងបងប្អូនប្រជាពលរដ្ឋខ្មែរដែលនឹងកំពុងទស្សនាស្ថានីយទូរទស្សន៍ CTN នេះពេលនេះសូមឲ្យជួបតែពុទ្ធពរទាំង 4 ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្រឿងរៀងឡើយសូមអរគុណ